គណិតវិទ្យាថ្ងៃសៅរ៍ទី31ខែមករាឆ្នាំ2026មេរៀនទី3ចំនួនគត់ relative យល់អត់ ចូល ថ្ងៃហ្នឹងយើងរៀនអំពីលំហាត់មកលំហាត់1ចុច7 1បាល់បងមុខចកបាល់បងបាល់បាត់មុខកញ្ចក់អញ្ចឹងមានន័យថាអាមានន័យថាអាអាពីរនេះហ្នឹងមានន័យថាយើងប្រគល់ចូលគ្នាចឹងស្មើបោកគុណនឹងបោកអឹមឥឡូវយើងមើលសង្កេតនៅក្នុងតារាងនេះថាបោកគុណនឹងបោកស្មើគេអញ្ចឹងយើងឃើញថាបោកគុណនឹងបោកដូចស្មើបោកអញ្ចឹងមានន័យថាយើងសេមកទៀតមកថា7បូក7ស្មើ14 អូយយ យល់អត់ យល់អត់ យកខ្លះទេយកខ្លះទេ យក បាទ មក លេខ2 8ដកវងកញ្ចក់ដក8បាត់វងកញ្ចក់អញ្ចឹងមានន័យថាអាអាអាដក2នេះត្រូវគុណចូលគ្នាអញ្ចឹងយើងត្រូវសង្កេតមើលថាដកគុណនឹងដកស្មើគេឥឡូវយើងមើលឃើញហើយថាដកគុណនឹងដកគឺស្មើបូកអញ្ចឹងយើងសរសេរវិញមក8បូក8ស្មើ16ហើយទី3គឺ9ដកហើយបាត់បើកវងកញ្ចក់បង9បាត់វងកញ្ចក់អញ្ចឹងមានន័យថាអាឥឡូវយើងត្រូវតែដឹងថាអាដកគុណនឹងបូកនោះស្មើគេអញ្ចឹងយើងឃើញហើយថាអាដកគុណនឹងបូកនោះគឺស្មើដកអញ្ចឹងគឺយើងសេមក9ដក9ស្មើ0និយាយថាម៉េចហ្នឹងមកថាហើយ អូយកុំសាគេយកនេះគេចាស់នេះនេះ នេះបន្ទាប់មកគឺ100ដកបើកវងកញ្ចក់គុណបូកនឹង100បិទវងកញ្ចក់បូកនឹង100ចឹងមានន័យថាយើងដូចតែនេះដូចលេខ3លេខ4ដូចគ្នាតែអានេះគឺវាគុណគ្រាន់តែនេះវាលេខធំអានេះវាលេខតូចចឹងយើងដាក់មកថាអឹម100ដក100 អូយកូនសិស្សឆ្ងល់អ្នក ហើ គូ យទៅបូក គូកូនសិស្សអូទៅទៅ 100ឆ្ងល់គេដែរកូនសិស្ស ឆ្ងល់អីលោកជួយទេណាអ្នកកូនសិស្សអាយុ ហើយទៅយើងដាក់ថា0បូក100ស្មើ100 ទៅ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  ហើយគេហើយគេ អញចប់ហ្នឹង នេះចុងចុងក្រោយចុងចុងក្រោយនេះវាវែងបន្តិចចឹងយើងដាក់ស្មាខាងក្រោមនេះខាងណាវាច្រើនណាចឹងអានេះគឺ10000បូកបូកគុណនឹងបូកគ្នានឹងឯងគឺស្មើបូកដែរចឹងដាក់ថា10000 ចម្លើយហើយ បូក10000 អូ ហើយទៅបើបើហើយនឹងបិទមុខចុះហើយបូក ទីគ្រូ តាមមួយអឺមើលទៀតចឹងអានេះគឺយើងបូកស្មើចំនួន20000 20000បូក10000ចឹងស្មើ30000នេះដាក់មកចម្លើយគឺស្មើ30000 ចប់ណា យកខ្លះទេយកខ្លះទេយកខ្លះទេយកឡាត់